วิธีบำบัดក្អកដោយខ្លួនឯងអាការៈក្អកគឺជាបញ្ហាគួរឲ្យរំខានមួយនិងមិនងាយបាត់ទៅវិញដោយឯកឯងលឿនប៉ុន្មានឡើយក្រៅពីប្រើថ្នាំពេទ្យក៏មានឱសថបែបធម្មជាតិមួយចំនួនអាចជួយព្យាបាលអាការៈក្អកនិងបំបាត់អាការៈរមាស់ក្នុងបំពួនកបានយ៉ាងប្រសើរផងដែរតើឱសថធម្មជាតិទាំងនោះមានអ្វីខ្លះសូមបង្ហាញឲ្យដឹងអំពីឱសថធម្មជាតិដ៏មានប្រសិទ្ធភាពខ្ពស់ព្យាបាលអាការៈក្អកបានយ៉ាងរហ័សនិងប្រសើរជាងការប្រើប្រាស់ថ្នាំពេទ្យដោយគ្មានវេជ្ជបញ្ជា 1. ខ្ញីអាចជួយកាត់បន្ថយអាការៈក្អកស្ងួតបានយ៉ាងប្រសើរតាមរយៈសារធាតុប្រឆាំងនឹងការរលាកដែលវាមានខ្ញីក៏មានឥទ្ធិពលកាត់បន្ថយការឈឺចាប់និងចង្អោរចុងក្អួតផងដែរលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនៃខ្ញីអាចជួយធ្វើឲ្យភ្លើងដង្ហើមមានភាពធូរស្រាលដែលបំបាត់ក្អកបានយ៉ាងឆាប់រហ័សអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែបន្ថែមខ្ញីក្នុងអាហារឬទទួលទានតែខ្ញី 2. ទឹកខ្មេះផ្លែប៉ោមទឹកខ្មេះផ្លែប៉ោមមានផ្ទុកសារធាតុប្រឆាំងមេរោគនិងអុកស៊ីតកម្មដែលជួយបំបាត់បញ្ហាក្អកគួរឲ្យកត់សម្គាល់អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយទឹកខ្មេះផ្លែប៉ោមចំនួន2ស្លាបព្រាបាយជាមួយនឹងទឹកក្តៅអ៊ុនៗមួយពែងកូរឲ្យសព្វសឹមទទួលទានជាការស្រេចភេសជ្ជៈនេះក៏ជួយបំបាត់ការរមាស់និងភាពស្ងួតក្នុងបំពង់កដែរ 3. ខ្ពុរមាត់ជាមួយទឹកអំបិលរូបមន្តធម្មជាតិងាយមួយទៀតដើម្បីទប់ទល់ជាមួយអាការៈក្អកគឺការខ្ពុរមាត់ជាមួយទឹកអំបិលជួយកាត់បន្ថយការរលាកនិងហើមក្នុងបំពង់កដូច្នេះអ្នកនឹងមានអារម្មណ៍ធូរស្បើយពីអាការៈឆាប់រហ័សអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយអំបិល1ស្លាបព្រាកាហ្វេក្នុងទឹកក្តៅអ៊ុនៗកូរឲ្យសព្វសឹមខ្ពុរមាត់ជាមួយល្បាយនេះ 4. ទឹកម្នាស់ស្រស់ម្នាស់ជាប្រភពនៃសារធាតុប្រូមីឡែនដែលមានលក្ខណៈសម្បត្តិប្រឆាំងការរលាកនិងលក្ខណៈសម្បត្តិម៉ូកូលីទិកដែលជួយបំបែកស្លេសហើយកម្ចាត់វាចេញពីរាងកាយដូច្នេះការទទួលទានទឹកម្នាស់ស្រស់ជាប្រចាំជួយកាត់បន្ថយស្លេសនិងបំបាត់ក្អកបានយ៉ាងប្រសើរ 5. តែទឹកឃ្មុំអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយទឹកឃ្មុំ2ស្លាបព្រាកាហ្វេជាមួយនឹងទឹកក្តៅអ៊ុនៗមួយពែងកូរឲ្យសព្វសឹមទទួលទានឲ្យបាន2ដងក្នុងមួយថ្ងៃរូបមន្តនេះមិនស័ក្តិសមសម្រាប់វ័យក្មេងក្រោមអាយុ1ឆ្នាំឡើយចុច Subscribe ដើម្បីទទួលបានចំណេះដឹងថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំ